បាទសួស្តីបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តរបស់ធុបព្រីជាទីមេត្រីបាទថ្ងៃនេះធុបព្រីខ្ញុំបានដកស្រង់នៅខ្សែភាពយន្តកូរ៉េមួយរឿងក្រោមចំណងជើងថាអ្នកស៊ើបអង្កេតបាទរឿងនេះពិតជាល្អមើលមែនទែនបាទស្រាប់បងប្អូនដែលនិយមទស្សនានៅខ្សែភាពយន្តភាគកូរ៉េបាទកុំភ្លេចចុចនៅ link ខាងក្រោមនៃវីដេអូយើងនេះផ្ទាល់ឬបងប្អូនអាចចូលទៅកាន់ website របស់ធុបព្រីក៏បានដែរដើម្បីចូលទៅកាន់ website របស់ធុបព្រី C point មែនទែនតែម្ដងបងប្អូនគ្រាន់តែបើកទៅលើ browser មួយក្នុងទូរស័ព្ទដៃឬកុំព្យូទ័ររបស់បងប្អូនហើយយើង search ពាក្យថា tubefree.net OK ចាប់ផ្ដើមអ្នកគ្នាតែម្ដងបាទ OK ឥឡូវនេះបងប្អូនចូលមកដល់បាទ home page សុំទោសបាទចូលមកដល់ Google យើង search ជាមួយនឹងពាក្យ tubefree T U B E បាទ F R double E dot បាទសំទោស dot N E T enter ពងតែម្ដងហើយបងប្អូនចុចទៅលើពាក្យថា tubefree បាទ OK ឥឡូវនេះបងប្អូនឃើញថាធុបព្រីយើងខ្ញុំបាទកំពុងតែចេញហើយបាទនេះគឺរូបភាពយ៉ាងស្រស់សង្ហាបាទមាននៅរឿងរាប់ពាន់រាប់ម៉ឺនរឿងតែម្ដងបាទថ្ងៃនេះបងប្អូនចង់ទស្សនានៅខ្សែភាពយន្តណាមួយអាចចុចលើរូបភាពនិងចំណងជើងបាន OK ឥឡូវនេះបងប្អូនចង់ទស្សនានៅខ្សែភាពយន្តភាគកូរ៉េបងប្អូនអាច scroll ទៅលើរូបភាពកូរ៉េបាទឬក៏ចុចលើកូរ៉េ menu ខាងលើតែម្ដងបាទហើយយើងយកពាក្យថានិយាយបងប្អូនបានអ្នកស៊ើបអង្កេតនៅទំព័រទី1តែម្ដងបាទរឿងនេះផងដែរយើងមានពីភាគ1ដល់ភាគទី22ទៅហើយបាទជាមួយនឹងធុបរៀងខ្ញុំរឿងចេញភ្លាមផុសផ្លេតតែម្ដងបាទ OK ស្រាប់បងប្អូនដែលទស្សនាតាមរយៈទូរស័ព្ទដៃដើម្បីបងប្អូនចូលមកមានទម្រង់បែបនេះបាទមិនបាក់ទេបងប្អូនគ្រាន់តែចុចទៅលើ menu tray 3ដងខាងស្ដាំដៃយកពាក្យថា Korean បាទចុចទៅលើវាពងមកហើយបងប្អូនឃើញហើយរឿងយើងនៅទំព័រទី1តែម្ដងតែបើសិនជាបងប្អូនមិនឃើញរឿងយើងនៅទំព័រទី1ទេដោយសារយើងធ្វើការ update រឿងអញ្ចឹងបងប្អូនអាចចុចទៅលើបាទបតុងបាទ search ខាងលើយកពាក្យថាអ្នកស៊ើបអង្កេតបងប្អូនមិនបាច់វាយពេញទេវាយតែអ្នកស៊ើបបានហើយ OK N E A K ដក clear S E បាទ R បាទ B មួយទៀតមក enter ពងតែម្ដងបាទ OK ពេលនោះយើងនឹងឃើញហើយរឿងយើងបាទឯណាទេបងប្អូននេះអ្នកស៊ើបអង្កេតបាទ OK ជាមួយនឹងបងប្អូនដែលទស្សនាតាមរយៈកុំព្យូទ័រក៏អាច search បានផងដែរដែលចុចទៅលើប្រអប់ search ខាងលើវាពាក្យដូចគ្នាមិញអ្នកស៊ើបបាទ N E A K ដក clear S E បាទ R បាទប៉ុណ្្នឹងទៅបានហើយបាទយើងវានឹងចេញដូចគ្នាតែម្ដងបាទ OK អរគុណច្រើនសម្រាប់បងប្អូនដែលនិយមទស្សនាទូព្រីយើងខ្ញុំតាំងពីដើមរហូតដល់ថ្ងៃនេះកុំភ្លេចជួយចុចក្រុម Telegram កន្លែង click here load play play ផ្លោតផ្លោតនេះតែផងបាទដើម្បីទទួលបានសារយន្តថ្មីថ្មីមុនគេនិង share ទៅតាមបណ្ដាញសង្គមនានាផងដែរបើសិនជាបងប្អូនមានចម្ងល់មានសំណួរផ្សេងផ្សេងអាច comment ខាងក្រោមវីដេអូក្នុង YouTube នេះតោះកុំភ្លេចជួយ like page ទូព្រីខ្ញុំស្ដាំដាននេះផងដែរបាទអរគុណច្រើនជម្រាបលា។